បាទសួស្តីបងប្អូនណាបាទថ្ងៃនេះខ្ញុំបង្ហាញពីរបៀបតមភ្លីឡានតិចដោយសារតែបងប្អូនជាច្រើនគាត់អត់ចេះតហើយទិញយកទៅប្រើប្រាស់តខុសបុកដកខុសពេញទឹកពេញដីចាក់អត់លឺតឆេះវល់បែកខ្ទិះហ្នឹងហើយអញ្ចឹងកុំអោយយើងពិបាកបងប្អូនដែលទិញខ្ញុំមិនទិញខ្ញុំក៏ដោយយើងមើលទៅបើសិនជាមិនច្បាស់ត្រង់ណាអីកុំបកកែប្រកាន់បងប្អូនណាបាទខ្ញុំថតជាឃ្លីបខ្លីៗណាបាទអញ្ចឹងយើងក៏លើកទៅមើលខាងមុខនេះគឺយើងតភ្លើងចូលរួចរាល់ហើយដំណើរការអំភ្លីគឺពើខៀវឬបៃតងបាទអំភ្លីសូឡូនេះចេញពើបៃតងដំណើរការធម្មតាហើយប្រេក៏មានភ្លើងចូលធម្មតាដែរបើសិនជាភ្លើងភ្លីនេះក្រហមអំភ្លីសូឡូនេះក្រហមមានន័យថាយើងតខុសហើយតខុសបុកដកឬក៏ភ្លើងអត់គ្រប់អាហ្នឹងដឹងតែឆេះដឹងតែខុសបញ្ហាហើយអញ្ចឹងយើងអត់មានអីច្រើនទេយើងទៅមើលប្រេក៏មានពិបាកឯងអានេះគឺវ៉ូលីមមេវាយើងបើកទៅ50% 60%តាមតែចិត្តបងប្អូនស្រឡាញ់ទៅហើយវ៉ូលីមមកតបនេះគឺនេះមើលពាកអសរគេដូចនេះដែរហ្នឹងហើយអាហ្នឹងគឺប្រឡងចែកឆ្វេងស្ដាំហ្នឹងហើយយើងបិទខាងឆ្វេងវាលឺខាងស្ដាំបើស្ដាំលឺឆ្វេងទៅអានេះស្រួយបងប្អូនចំណាំអសរវាទៅកុំចំណាំនៅទីតាំងកន្លែងយើងចំណាំពាកអសររបស់វាហើយអានេះមីតនេះគឺនេះសលេងសូឡូអានេះបាសបាសនេះយើងបើកខ្លាំងវាលោតចូលក្នុងសូឡូហ្នឹងមិនបើកទៅលឺបុកជំនួយសាប់ណាសូឡូអាបាសនេះបើកទៅបុកចូលក្នុងសូឡូដឹបដឹបហើយអានេះវ៉ូលីមសាប់យើងបើកប្រមាណ20 30% ហ្នឹងឮខ្លាំងក្នុងយះបាសហើយអានេះប្រេអេកូហើយអានេះសលេងអេកូទេយើងអត់និយាយទេឥឡូវយើងទៅមើលបន្ទប់មើលភ្លីសូឡូភ្លីសូឡូវាមាន2ច្រកហ្នឹងហើយ input វាមាន2ច្រកនេះអានេះគឺ input អានេះគឺ input ហើយអាកដា output អញ្ចឹង output ជាងដោតទេជាងដោត input សងខាង input សងខាងនេះគឺមាន LR មានអសគេនេះយើងឃើញអស RL អញ្ចឹងខាង R នេះពើក្រហមអសនេះគឺខាង L ណាយើងដាក់ក្រោមមកអញ្ចឹងដល់ក្រហមនៅខាងលើហើយហើយយើងក៏លេខទៅមើលបន្តទៀតរឿងលឿនទេបងប្អូនណាបាទព្រោះអានេះគ្រាន់តែសញ្ញានេះមើលទៅរូបក៏យល់ទេ volume វានេះ gain នេះអានេះ volume ភ្លី solo នេះយើងបើកប្រមាណប្រហែលជា 40% ឬក៏បើកខ្លាំងបំផុតគឺ 50% ត្រង់ប៉ុណ្ណឹងណាបាទប៉ុណ្ណឹងលឺអស់យ៉ាងហើយបាទអញ្ចឹងនៅពេលដែលយើងបើកសលេងវាហើយយើងសេរីវាទៅដូចថានេះយើងកាច់នេះ front នេះខាងមុខនេះយើងកាច់មកឆ្វេងឬកាច់ខាងស្ដាំហើយយើងមើលអា volume នេះអាមូលទូរវិសនេះអញ្ចឹងយើងសេរីវាទៅតាមនឹងទៅបាទយើងប្រេកង់មកវានេះបើពេលយើងដាក់នេះ 120 Hz នេះសំឡេងវាលឺ solo ហ្នឹងហើយបើយើងបើកដៅនេះ 3K កាហឺតនេះអានេះវាឡើងស្រួយអញ្ចឹងអានេះយើងសេរីទៅបើថាយើងសេរីខាងនេះវាចេញស្រួយខាងនេះរឿងលឺសូឡូលីស្រួយអញ្ចឹងសេរីតាមចិត្តបងប្អូនស្រឡាញ់ទៅណាហើយអាខាងឆ្វេងក៏ដូចគ្នាដែរ volume blue solo ហ្នឹង gain ហ្នឹងបើក 40% 50% អស់ហើយហើយយើងកាច់អាកង់តាក់វាលើ2នឹងមកកាច់ទៅឆ្វេងស្ដាំក៏បានដែរហើយបងប្អូនសេរីលើអានេះបងប្អូនកាច់ទៅឆ្វេងយើងសេរីវាមើលតើសលេងវាចេញស្រួយឬក៏ solo អញ្ចឹងយើងស្រឡាញ់ស្រួយខ្លាំងយើងកាច់មកខាងស្រួយយើងសេរីខាងស្រួយមកអញ្ចឹងហ្នឹងហើយអញ្ចឹងអំភ្លី solo ណាអំភ្លី solo យើងដកខាង input បងប្អូនណាបាទ input នេះនឹងគៀននេះគៀនភ្លើងបាទអាក្រហមនៅខាងលើសងក្រោមមកបាទយើងអាចដោតព្រីតឬក៏ output line នេះទៀតណាបាទហើយនេះ volume may we again នេះអញ្ចឹងភ្លីសាប់យើងមិនបាច់បើកខ្លាំងដល់50 40% ទេបើកខ្ទង់ប្រហែល20ឬក៏ 30% ហ្នឹងគឺលឺចង់អាយះបាសហើយណាបាទហើយបន្ទប់ហ្នឹងនេះ subsonic បាទនេះយើងបើកនេះបន្ទប់ហ្នឹងជិះបើកប្រហែលជា 40% មកហើយកដាលគេហ្នឹងគឺបាសបូតបាសបូតហ្នឹងគឺបុកចូលសាប់ហ្នឹងហើយអញ្ចឹងយើងសេរីវា
បើសិនបងប្អូនស្រឡាញ់បាសខ្លាំងយើងបើករៀងខ្លាំងមកហើយនេះខ្ញុំបើកប្រមាណ 60% ណាបាទប៉ណ្ណឹងលឺព្រោះឲ្យបើកខ្លាំងដល់ 80% ហ្នឹងវាលឺព្រោះឯហ្នឹងហើយហើយបន្ទាប់នេះទៀតគឺ LPS នេះ LPS ហ្នឹងយើងបើកខ្ទង់ឲ្យ 30 ឬ 40% អស់យ៉ាងហើយបាទបើយើងបើក 50% ឬក៏លើហ្នឹងសំឡេង solo វាចូលទៅក្នុងបាសហ្នឹងហើយវាបុកបាសដែរវាលឺអត់ព្រោះទាំងទាំងណាបាទផាំងផាំងបើព្រោះអញ្ចឹងយើងបើកវាបន្តិចតិចលួចតិចតិចមកវាមានបុកបាសមានសតុននេះណាបាទហ្នឹងហើយតោះឥឡូវយើងទៅមើលខាងក្រោយម្ដងអូមិនបាច់តន់ក្រោយមើលលើសិននេះនេះសាប់ណាបាទយើងដោតចូលសាប់មកខាង on នេះក៏ហមខាង l នេះគឺសណាបាទអានេះ solo ណាអាវផុតហ្នឹងមកចកោមនេះគឺអាវផុតអានេះ solo បាទនេះ on នេះក៏ហម l នេះសមកនេះ solo ណា solo ដូចគ្នាណាហ្នឹងហើយអាខាងនេះយើងចាក់ទូរស័ព្ទចាក់ពីនេះក៏បានអាណាក៏បានតែកុំភ្លេចចុចអាប៊ូតុងមុខនេះផងប្រយ័ត្នអត់លឺអត់ដឹងរឿងណាយើងដោតខាងនេះយើងចុចប្រលឹបមកបើយើងដោតខាងនេះយើងពលៀនមកមើលផងប្រយ័ត្នអត់លឺអត់ដឹងរឿងណាហើយចំពោះការតំភ្លីភ្លើងចូលភ្លើងណាសំខាន់ទី1ភ្លើងតខុសឆេះចុញមកយ៉ាងនេះឆេះខ្ទេចវ៉លមកអានេះអសគេដាក់បូក12វ៉ុលបូក12វ៉ុលនេះគឺស្មើខាងបូកហើយហើយ OM នេះម៉ាស់ស្មើពាក្យ remote អញ្ចឹងបើយើងប្រើភ្លីធម្មតាអត់មានតអីទេយើងដាក់មកបូកភ្ជាប់ជាមួយនឹង OM មកភ្លើងវាចូលភ្លីដំណើរការបើយើងអាចដាក់ភ្ជាប់អីទេអត់មានភ្លើងចូលភ្លីទេណាហើយ GND នេះគេដាក់ GND ឬ GMD ហ្នឹងបាទអានេះខាងដកណាបាទខាងដកអានេះខាងបូកក្រៅនេះម៉ាស់បាទភាគច្រើនអំពីសັບគឺវាតម្រូវចេញបែបហ្នឹងទាំងអស់បាទបើប្រេអាចខុសគ្នាខ្លះហ្នឹងហើយហើយអានេះចូលបាស់បូកបូកដកដកនេះខ្សែកំហងបូកអានេះខ្ញុំធ្វើកងតាក់មួយស្រាប់បើកណានេះនេះតានេះយើងធ្វើតាមតាមានទៅមកណាយើងបើកបិទភ្លីណាបាទហើយយើងតប្រើរួមទាំងអស់បាទខ្សែនេះខ្សែធំនេះចូលភ្លីសាប់អាខ្សែសនេះចូលខ្សែសខ្ញុំគួចនេះចូលភ្លី solo បាទអានេះម៉ាស់កដាលនេះម៉ាស់យើងភ្ជាប់ជាមួយនឹងភ្លី solo ណាអញ្ចឹងគឺយើងភ្ជាប់តចូលគ្នាទាំងអស់យើងបើកកងតាក់មួយគឺភ្លឺទាំងអស់មិនបាច់ដាក់ប្រេមួយនឹងភ្លី solo មួយភ្លីសាប់មួយលេងដាក់កងតាក់3ឡាប់បាទអញ្ចឹងណាវាចាអៀតយើងតតមួយចូលគ្នាមកកងតាក់តមួយផាច់ណាហើយភ្លី solo ដូចគ្នាបងប្អូនណានេះគេដាក់សញ្ញាឲ្យយើងមើលបងប្អូនចំណាំមើលអសវាបងប្អូនគប់ចំណាំកន្លែងចំណាំអសបូក B បូកនេះគឺស្មើខាងបូកហើយអានេះពាក្យពេញវា OM ស្មើពាក្យ remote នេះ OM ពាក្យពេញវាគឺ remote ណាបាទ tele វិជាបិទបើកភ្លើងអានេះ GND នេះគឺដកអានេះណាដកអានេះខ្ញុំតជាមួយ pre ចូល pre មួយទៀតណាបាទចេញពីភ្លីសាប់ចូលភ្លី solo ចេញពី solo ខ្ញុំតចូល pre ទៀតណាបាទនេះនេះគេដាក់អសបងប្អូនណានេះអានេះគេដាក់ GMD GMD ដក OM នេះម៉ាស់ហ្នឹងហើយ remote ហ្នឹងនេះបាតេរីហ្នឹងខាងបូកណាអត់បានដាក់12 volt បូកទេអានេះគឺបូកណាបាទឲ្យតែមាន BT ឬ B បូកអីហ្នឹងគឺខាងបូកហើយឬបូក12 volt ខាងបូកហើយណាបាទវាមានសញ្ញាសម្គាល់តិចតួចបើបងប្អូនអត់ច្បាស់អីតេញអីយកទៅប្រើតអត់ច្បាស់ផ្លាច់ឆេះអីសួរណាជឿវាងឆេះហើយភ្លី solo ក៏ដូចគ្នាដែរនេះអានេះបូកខ្នេះដកខ្នេះបូកខ្នេះដកសញ្ញាវានៅខាងក្រោមនេះសញ្ញាវានៅខាងក្រោមភ្លី solo មើលបងប្អូនតមើលសញ្ញាផងកុំឲ្យតតាមភ្លេចមើលតតាមភ្លីសាប់អីឲ្យខុសហ្នឹងអាចឆេះណាបា
អញ្ចឹងបន្ទាប់ពីយើងតរៀបរាល់ហើយយើងមកធ្វើការតេស្តសំឡេងវាណាអញ្ចឹងយើងបើកភ្លើងភ្លីចូលដំណើរការទាំងអស់បើកមកអានេះបើកយ៉ាងច្រើន 50% 60% អស់ហើយនេះស្រួយសូឡូប្រឡងចែកតារាមកអានេះវាលេងសាប់បាទបាសនេះខ្ញុំបើកបន្តិចទេបើកខ្លាំងបុកចូលសូឡូYeah.